សម្តេចប៉ាបនឹងយាងទៅបំពេញទស្សនកិច្ចនៅការស័កស្ថានវ៉ាទីកង់ញូបានរៀបការថាសម្តេចប៉ាហ្វ្រង់ស៊ីស្កូគ្រូនឹងយាងទៅបំពេញទស្សនកិច្ចនៅប្រទេសការស័កស្ថាននៅពែកកណ្ដាលខេកញ្ញាខាងមុខនេះ ព <mí> ្រះពុទ្ធប្រដាលបានអះអាងថាការស័ក្កសមានិងคล้ายជាโกដៅនៃដំណើរទស្សនកិច្ចរបស់សម្ដេចប៉ាបលើកទី38ដោយទ្រង់មានគម្រោងនឹងយាងទៅទីក្រុងណ័រសូតង់ហើយទ្រង់នឹងចូលរួមមហាសនนิบาតអ្នកដឹកនាំសាសនាពិភពលោកនៅទីនោះលោកម៉ាទីអូប្រូនីប្រធានការិយាល័យព័ត៌មានបូរីវ៉ាទីកង់បានអះអាងថា សន្និបាតបានទទួលលិខិតអញ្ជើញពីអាញាធិការស្ថាប័នរួចហើយដោយកំណត់យកថ្ងៃនឹងដំណើរទស្សនកិច្ចនេះរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែកញ្ញាឆ្នាំ2022ប្រធានបទនៃព្រឹត្តិការណ៍ឆ្នាំនេះគឺទិណន្តីអ្នកដឹកនាំនៃពិភពលោកនិងជំនឿប្របិ័យនៃក្នុងការអភិវឌ្ឍសង្គមខាងវិញ្ញាណរបស់មនុស្សជាតិបន្តពីជំនឿរដ្ឋបាលមហាសននិបាតនេះបានធ្វើឡើងជាលើកទី1ក្នុងឆ្នាំ2003 នៅបដិដិសសំខាន់ទៅលើការប្រឆាំងភេរវកម្មនិងបញ្ហាជរនយមដែលផ្ដាំគំនិតដល់អតីតប្រធានាធិបតីកាសាក់ស្ថានលោកនរសាឡតានណាហ្សាបាអ៊ូវនៅរៀងរាល់3ឆ្នាំម្ដងមិនដឹកនាំសាសនាមកពីជំនឿពិភពលោកមកជួបជុំគ្នានៅឯសមាជនៅក្នុងអ្នកដឹកនាំពិភពលោកនិងសាសនាប្រពៃណីនៅនរសូតង់ប្រទេសកាសាក់ស្ថាន ប្រទេសកាហ្សាក់ស្ថានស្ថិតនៅក្នុងនំបន់អាស៊ីកណ្ដាលមានប្រជាជនសរុបប្រមាណជា18លាននាក់មានសាសនាចម្រុះដែលប្រជាជនភាគច្រើនកាន់សាសនាអ៊ីស្លាមប្រមាណចំនួន72%សាសនាគ្រី23%ដែលក្នុងនោះកាតូលិកមានចំនួនប្រមាណ1%ប៉ុណ្ណោះរីអាយ4%ទៀតកាន់សាសនានៀនៀនិង1%គ្មានសាសនា នេះជាមហាសន្និបាតលើកទី7ដែលនឹងធ្វើនៅថ្ងៃទី14ដល់ថ្ងៃទី15ខែកញ្ញានេះដោយមានសាសនាដូចជាអ៊ីស្លាមសាសនាយូដាសាសនាពុទ្ធសាសនាគ្រិស្តសាសនាហើយនៅក្នុងនោះមានទាំងអូតូដូសកាតូលិកប្រូសេសតង់និងនិកាយគ្រិស្តសាសនាផ្សេងទៀតចូលរួមដឹកមកពីប្រទេសចំនួន20រួមមានអេស៊ីបអារ៉ាប់ប៊ីសាអ៊ុតតូគីប៉ាគីស្ថានអេរ៉ង់អ៊ីស្រាអែលអាមីនីារូស៊ី បុរាណវត្តិគង់ចក្រភពអង់គ្លេសមុងហ្គោលថៃកូរ៉េខាងត្បូងចិនជប៉ុនឥណ្ឌាអារ៉ាប់រួមនិងអាស៊ីបៃសង់ដោយខ្ញុំបាទចាន់មាសណុត RVA ផ្នែកសំលេងនៃសក្តិភព